ជីវិតសួរពុកម៉ែបងប្អូនទាំងអស់គ្នាទាំងក្នុងប្រទេសនិងក្រៅប្រទេសថ្ងៃនេះនាងខ្ញុំនឹងណែនាំបងប្អូននៅគម្រោងផ្ទះវិឡាកូនកាត់ម៉ូតបែបថៃថ្មីរបស់គម្រោងដសិនឡែននៅទីតាំងយើងគឺស្ថិតនៅភូមិមន់ចាយសង្កាត់ព្រៃញីក្រុងពោធិ៍សាត់ខេត្តពោធិ៍សាត់បើបងប្អូនធ្វើដំណើរតាមផ្លូវជាតិ5ពីភ្នំពេញមកបងប្អូនមកដល់ទីរួមខេត្តពោធិ៍សាត់បងប្អូនធ្វើការបត់តាមច្រកពុនដាខេត្តក្រោយពុនដាតែម្ដងចាស់ចម្ងាយប្រហែលជា300ម៉ែត្របងប្អូននឹងឃើញទីតាំងរបស់ផ្ទះយើងតែម្ដងចាស់ឬក៏បងប្អូនធ្វើដំណើរតាមផ្លូវជាតិ5ដូចគ្នាពីបាត់ដំបងមកបងប្អូនអាចធ្វើការបត់តាមស្ទប់ផ្លូវបំបាច់លេខចម្ងាយ500ម៉ែត្រដូចគ្នាចាស់បងប្អូននឹងឃើញទីតាំងយើងតែម្ដងចាស់ហើយសម្រាប់ផ្ទះរបស់យើងគឺមានទំហំ4គុណនឹង10ម៉ែត្រខាងក្រោមផ្ទះបាយកន្លែងទទួលភ្ញៀវខាងលើជាន់ទី1មានទំហំ4គុណនឹង12ម៉ែត្រមានបន្ទប់គេង2បន្ទប់ទឹក3សល់ខាងមុខផ្ទះ7ម៉ែត្រទៅ8ម៉ែត្រនិងខាងក្រោយផ្ទះសល់2ម៉ែត្រអាចប្រកបមុខរបរបានយ៉ាងល្អបាននិយាយពីតម្លៃវិញគឺថាល្អជាពិសេសមានជម្រើសច្រើនសម្រាប់អតិថិជនក្នុងការទិញទុករស់នៅនិងទុកលក់ចំណេញវិញបងចាប់ពី 10% ឡើងទៅនៃតម្លៃផ្ទះបងប្អូននឹងចូលរស់នៅបានតែម្ដងតោះតោះទៅស្ដាប់សម្ដីអតិថិជនដែលជ្រើសរើសផ្ទះរបស់យើងទាំងអស់គ្នាសួស្ដីបាទមានសួស្ដីសុខសប្បាយអូនចាសុខសប្បាយបងហេតុអីបានជាបងសម្រាប់ចិត្តទិញផ្ទះរបស់ដេសាន់ឡែននេះបាទបានជាបងសម្រាប់ចិត្តទិញផ្ទះដេសាន់ឡែននេះដោយសារទី1ទីតាំងគឺវានៅជិតទីរួមខេត្តផ្ទាល់តែម្ដងហើយយើងអាចបងរំលោះផ្ទាល់ជាមួយនឹងម្ចាស់គម្រោងតែម្ដងបាទដោយមិនបាច់មានប្រាក់កក់ច្រើនទេចាបងអ្នកខាងស្រុកណាបងខាងនេះខាងបកការខេត្តពោធិ៍សាត់យើងចាចាចាជួបគ្នាច្រើនដងចាអរគុណច្រើនបងបងចាអឺខ្ញុំចង់សួរបងថាមតិរបស់បងថាខេត្តអីបានជាបងជ្រើសជាមួយនឹងផ្ទះរបស់ប្រសាមែនរបស់បងអូនចាចាព្រោះបងជ្រើសយកផ្ទះហ្នឹងដោយសារផ្ទះហ្នឹងមានតម្លៃសមរម្យហើយណាមួយរៀបចិត្តលេខ5ចាហើយចិត្តនៅផ្សារហើយកន្លែងសាលាគាត់រៀនកន្លែងទៀតចាបងហើយការបងមនុស្សវាសំរុំដែរចារយៈពេលគឺយើងបងទុកឲ្យវែងបងខ្ញុំខែតិចចាអញ្ចឹងបងពេញចិត្តជាមួយនឹងសំរុំរបស់យើងចាចាពេញចិត្តដោយសារវានៅចិត្តរួមខែផងចាចានិយាយទៅគឺនៅទីរួមខែចាអរគុណច្រើនបងជូនពរបងសុខភាពល្អបងអរគុណច្រើនចាបាទបងប្អូនមានដំណងចង់បានផ្ទះស្រស់ស្អាតតម្លៃសមរម្យទីតាំងល្អបងប្អូនអាចធ្វើការទំនាក់ទំនងតាមលេខទូរស័ព្ទ3ប្រព័ន្ធ016 65 00 90 កុដ095 79 48 48និងប្រព័ន្ធចុងក្រោយ031 755 56ចា៎ឬក៏អាចធ្វើការទំនាក់ទំនងតាម Facebook Page របស់នាងខ្ញុំផ្ទាល់ Marinette Daylo 35ក្នុងមួយខែវិឡាកូនកាត់ម៉ូតថៃក្រុងពោធិ៍សាត់ដេសាន់ឡែនផ្ដល់ជូនភាពរឹងមាំទំនុកចិត្តជូនអតិថិជនគ្រប់ពេលវេលាសូមអរគុណ